ោហើយសោះហើយអស់ចាស់ខ្លាំងណាស់ស្នាមអត់ខ្មៅមុនក្បាលខ្មៅនៅលើផ្ទៃមុខបាត់អស់ហើយមិនគួរជឿពេកហើយសំបីតែស្នាមឃ្លៀកខ្មៅក៏ប្រែជាសោះដែរនេះមិនមែនជាពួកធម្មតាទេគឺជាពួកខ្មៅខាត់ស្បែកមុនទី99ដែលសេះស្អាតប្រទេសបារាំងជប៉ុនកូរ៉េកំពុងតែប្រើប្រាស់វាយកចេញពីពួករ៉ែខ្មៅដែលនៅក្រោមបណ្ដុំភ្នំភ្លើងងាប់នៃកោះជឿជើប្រទេសកូរ៉េរួមសំដោយសារធាតុរ៉ែជាង30ប្រភេទវាអាចស្រូបយកសារធាតុខ្មៅចេញពីក្នុងស្បែកបានយ៉ាងខ្លាំងក្លាព្រមទាំងទប់ស្កាត់ការបញ្ចេញសារធាតុពណ៌ខ្មៅលើចំនួនក្នុងស្បែកបានទៀតផងហើយត្រូវបានគេឲ្យឈ្មោះថាជាពួកខាត់ស្បែកសារធាតុរ៉ែពីធម្មជាតិគ្រាន់តែដុសបន្តិចគឺអាចដុសចេញនៅស្បែកដសខ្ចីបានហើយប្រើរយៈពេលខ្លីស្បែកប្រែជាសចេញពីសន្ទប់ខាងក្នុងប្រើជាប្រចាំរយៈពេល3សប្តាហ៍គឺអាចធ្វើឲ្យស្បែកសរលោងមានសំណើមជារៀងរហូតស្បែកក្រើមនិងរត់ញើសធំដែលនៅលើស្បែកនោះដុសភ្លាមក៏បាត់ភ្លាមមុខសហើយក៏សហើយសំបីតែជង្គង់កាញ់ដៃដែលពិបាកចាត់ការជាងគេក៏សដែរហើយសំបីតែជើងទាំងគូក៏សយ៉ាងនេះដែរងូតទឹកដោយប្រាពួកខ្មៅរាល់ថ្ងៃខ្លួនប្រាននឹងសដល់ថ្នាក់អ្នកស្រីហូអ្វីដែលធ្វើឲ្យគេភ្ញាក់ផ្អើលបំផុតនោះគឺវាអាចធ្វើឲ្យស្នាមស្បែកជើងស្នាមកអាវស្នាមដៃអាវស្នាមខ្សែអាទ្រនាប់ស្នាមនាឡិកាស្នាមខោជើងខ្លីស្នាមអាវប៊ីគីនីក៏អាចរៀងច្រាស់បានដែរមិនអាចមិនជឿមិនបានទេនេះគឺជាអនុភាពដ៏អស្ចារ្យរបស់ពួកខ្មៅខាត់ស្បែកម៉ូនីប៉ៃ99ប្រើហើយសារពីផ្ទៃមុខដល់ចុងជើងពួកខ្មៅខាត់ស្បែកម៉ូនីប៉ៃ99ធ្វើឲ្យអ្នកប្រាជ្ញាសស្អាតក្នុងរយៈពេលខ្លីនិងមានស្បែកសរលោងជារៀងរហូតដោះស្រាយបញ្ហាស្នាមអុចខ្មៅស្នាមខ្មៅស្រអាប់ស្នាមមុនក្បាលខ្មៅស្នាមខ្មៅដោយកម្ដៅថ្ងៃបញ្ហាទាំងអស់នេះអាចដោះស្រាយបានក្នុងពេលតែមួយលាឲ្យមុនក្បាលខ្មៅលាឲ្យស្នាមខ្មៅនៅលើដងខ្លួនទាំងឡាយលេខទូរស័ព្ទខាត់មកជាវក្នុងពេលឥឡូវនេះព្រមទៅលោកអ្នកនឹងទទួលបានស្បែកសមរលោងដ៏គួរឲ្យតាក់ទាញពួកខ្មៅខាត់ស្បែកម៉ូនីប៉ៃ99គឺជាពួករ៉ែភ្នំភ្លើងងាប់ពីធម្មជាតិ 100% ដោះភ្លាមសភ្លាមកាន់តែដោះកាន់តែសរយៈពេលតែ3សប្តាហ៍គឺអាចសពេញដងខ្លួនជារៀងរហូតហើយកុំនៅរុយរាទៀតអីលើកទូរស័ព្ទខលមកជឿក្នុងពេលឥឡូវនេះភ្លាមទៅលោកអ្នកនឹងទទួលបានស្បែកដ៏សមរលោងលោកអ្នកក៏អាចទិញតាមរយៈគេហទំព័ររបស់យើងខ្ញុំ www.ethimallcambodia.com បានផងដែរ ethimall យល់ចិត្តលោកអ្នកជាងគេ